ច្បាប់អតីតមហាក្សត្រមុនមិនអាចល្មើសសម្លាប់មនុស្សសងជីវិតស្ដេចធ្វើខុសមានទោសដូចរាជតែកញ្ចាស់ចង់សម្លាប់យើងឯងទូបង្គំមិនហ៊ានទេរឿងនេះត្រូវប្រគល់ទៅឲ្យមន្ត្រីជឿកាត់ទោសទេហ៊ានលោកអាមាត់ឆៅកណាថ្លៃពិសេសទូបង្គំធ្វើតាមច្បាប់នាំទៅដាក់គុកស្អែកប្រគល់ទៅខាងច្បាប់បាទនេះលេងយើងលេងសិនលេងយើងថ្វាយបង្គំប្រគល់ណាប្រអងចាស់រឿងនេះលោកអាមាត់តើក្នុងវាមានរឿងអីកើតឡើងបានជាលោកចូលមកចាប់មនុស្សដល់តអញ្ចឹងអាយ៉ាព្រះអង្គម្ចាស់ទេមានគេដុតបន្ទប់ឯកសាររបស់តុងឆាងស្លាប់អាមាត់អស់6នាក់ខ្ញុំចាប់ឃាតករមិនចាប់បាច់ពឹងអ្នកដតីទេស្ដាប់សម្ដីរបស់លោកអ្នកបញ្ជាដូចជាប្រនាងអ៊ីងឡងមែនទេព្រះអង្គម្ចាស់ទេឥឡូវនេះយប់ជ្រៅណាស់ទៅហើយបើចង់ជ្រាបស្អែកទៅដំណាក់ជិញឡទៅកុំអាសិនបើសិនជាអ្នកដតីខ្ញុំអាចមានរវល់បានតែព្រះនាងជាម្ចាស់ខ្មួយខ្ញុំណារឿងនេះខ្ញុំមិនរវល់បានទេមើលទៅអ្នកបញ្ជាមិនដូចជាព្រះនាងទេព្រះអង្គម្ចាស់ទេពមិញនេះបកគោណាសំដាប់ដាច់ផ្ទាល់ព្រះនាងសារភាពមិនមែនទេខ្ញុំម្ចាស់គ្រាន់តែឲ្យគេទៅដុតតុងឆាងប៉ុណ្ណោះមិនមែនឲ្យគេទៅដុតបន្ទប់ឯកសារទេស៊ីឈុតជឺយើងសួរឯងមិនបានតុងឆាងធំយ៉ាងនេះបន្ទប់ឯកសារនៅឆ្ងាយពីទ្វារមុខទៅទ្វារខាងរាប់រយជំហានកន្លែងណាឯងមិនដុតបាច់ចិត្តទៅដុតកន្លែងនោះឯងឆាប់ឆ្លើយប្រាប់យើងតាមត្រង់តើមានអ្នកណាបញ្ជាអីមែនទេនិយាយមកព្រះអង្គម្ចាស់ទេពរឿងក្តីនេះប្រគល់ទៅឲ្យលោកមន្ត្រីឈាវហើយព្រះអង្គចាំបាច់បារម្ភអីនាំស៊ីវជួយឈឺទៅដាក់គោកភ្លាមឈប់សិនយើងក៏ឆ្ងល់ដែរស៊ីវឈុនជឺមិនក៏ឯងដឹងថាបន្ទប់ឯកសារនៅឯណាប្រាប់យើងមកស៊ីឈុនជីឯងនិយាយព្រមតើថ្វាយបង្គំប្រកូនណាឃាតកររហ័សរហួនសំបីប្រអំម្ចាស់ទេពក៏តាមមិនទាន់ដែរក្រាបទូលមានអ្នកខ្លាំងប្រកែកតាមសម្រាប់សាស័យតែមួយគុណរឿងនេះច្បាស់ជាមូលហេតុអាយ៉ាព្រះអង្គម្ចាស់ទេពពិតជាយល់ត្រូវមែនអ្នកខ្លាំងប៉ាកាយបែបនេះដំណាក់ការពៀននាងក៏មានច្រើនអ្នកដែរមែនទេបានហើយចាប់ប៉ាកាយគ្រិតទៅរឿងនេះនិយាយនៅពេលនេះក៏មិនច្បាស់ដែរថ្ងៃក្រោយចាំនិយាយគ្នាព្រះអង្គម្ចាស់នៅអង្គឡននៅទីនេះហើយអ្នកទាំងអស់គ្នាចេញទៅកណាថ្លៃពិសេសថ្វាយបង្គំលាតើប្រពេតឡាបានឃើញច្បាស់ហើយក្រោយពេលឆឹងស៊ីហ្វេកបាត់ខ្លួនអេងឡោចេះតែខឹងដាក់អាម៉ាត់ទុយរាល់ថ្ងៃហើយដាក់មកកោះរឿងទៀតផងយប់នេះវាតែមកកោះរឿងធំទូមង្គមពិនិត្យឃើញថាអាម៉ាត់ឆៅចង់ព្យាបាត់អេងឡោក៏យកប្រពេតឡាជួយវិញជួយនាងមិនអរគុណទេអរគុណប្រពេតឡាប្រគល់ណាមានបន្ទូត្រឹងមហាធ្លាក់ឆៅប្រាស់ល្បិចទុលល្បិចឲ្យស៊ីជន់ឈឺទៅដុតបន្ទប់ឯកសារនៅពេលដែលទូមង្គមចង់បោកអាក្រាត់វាក៏សម្លាប់មនុស្សបំមិតមន់ពេលដែលទូបង្គំដេញតាមឃាតកររត់ជាង10ជំហានបញ្ជាក់ថាវានោះប្រកែកណាប្រពេតឡាទូបង្គំចាំបញ្ជូននាងទៅភូមិឋានកាពីនេះឲ្យប្រពេតឡាមើល3ខែម្ចាស់បងខ្ញុំម្ចាស់មិនទៅទេណាប្រពេតឡាយកយ៉ាងមិនដែរទៅទូប្រិបញ្ជាក្រៃបងចង់រកឈឹងស៊ីហ្វៃដំណឹងប្រពេតឡាគឺលេខ1លើលោកប្រកាសជាឲ្យរកគេឃើញប្រពេតឡាមែនទេក្មួយទុកចិត្តចុះប្រពេតឡានឹងខំអស់ពីសមត្ថភាពកាពីក្មួយគួរតែទៅដំណាក់កាពីនេះបន្តសិនទើបផុតពីចង្គមអាឆ្កែឆៅនេះបាទអញ្ចឹងខ្ញុំម្ចាស់ជាប្រពេតឡាចាស់អញ្ចឹងពេលណាទើបអាចរកឃើញគាត់មួយខែបាទយាយសម្លាញ់អញ្ចឹងហើយកញ្ចាស់គ្រាវនេះគង់តែមានថ្ងៃស្គាល់ស្នាដៃយាយមិនខានហើយស៊ឺផែងចង្ណៃនោះក៏មិនដឹងជារត់ទៅណាបាត់ទេប៉ានេះប៉ានេះកុំខ្ជាល់អីខ្ញុំម្ចាស់លើថាភូមិឋានកាពីនេះមានដំណឹងច្បាស់លាស់ជាងគេនៅលើលោកនេះបាទព្រះអង្គអាចសន្យាជាមួយព្រះនាងហើយក្នុងប្រតិយត្រង់ប្រកាសជាមានការជឿជាក់ខ្លះខ្ញុំក៏សង្ឃឹមចឹងដែរចឹងស៊ឺហ្វេបើអង្គខ្ញុំរកឃើញបងខ្ញុំប្រកាសជាឲ្យបងស្គាល់ស្នាដៃខ្ញុំហើយបានហើយបានហើយរៀបចំឲ្យខ្ញុំបន្តិចទៅស្អែកនេះខ្ញុំទៅតែភូមិឋាននេះហើយសូមថ្វាយបង្គំព្រះនាងអ
นี่ยนะไม่ก็ขึ้นมาได้เคยบ่ปิดเป็นเนี่ยเติมกุมชมพูซิ่วยาวชื่อเติมพลามาไปต้องช่างมาไปต้องช่างไงตรายเป็นเนี่ยยังซอยเนี่ยจำมาเพลงตาเป็นเนี่ยมันกายได้เยซูไอ้นั่งเชียร์บอยได้คือเปลือกเงาคือเปลือกเงาเอามันดูยามไหมจังมาซิบเฮ้ยนี่จะใบใส่นั่งเฮ้ยใบใส่เรื่องโดยดมปอนจังไม่มันชาบริบจังเพลียมเต้ามันจังเต้เป็นเนียงขยันให้บาดฮะไอ้ยาสไปในจักรนะให้สอยเต้นสำหรับปลายเต้นสไปจานเป้งสักติดไปใครคลังกิจการตีนสักแต่มันฟลาดแต่งอ่อนนั่งไม่มันชอบให้จงเพลิดเพลียเพียบแต่บ้ามันจังตีเป็นยังกัดกระมาแอร์แล้วให้บ้าชายจังชุนจังหน้ามนุษย์นักบ่ายควรเยี่ยงนี้มันเงยตีนใส่เคลียนได้ครั้งจะมีนการเงินชงานจะมาเยี่ยมให้ไม่กล้าละอันนุ่มมาตอนจะมาหอบปฏิไอ้สมันตาบินเห็นมาติดได้เดี๋ยวยิ่งเติมแม่กูแต่ยามมันแต่งสันเต้จังที่เบาบางกิจกรรมไอ้ยุ้ยไอ้ในยิ่งเติมแม่นี่แหละคราวจะรุมหลักเขี้ยมก็อย่าห้ามมาเล่นใส่นะไอ้ปนี้ตีนี้มีนพลายเชียวสระอย่าตัดใส่สันเต้ฮะฮะอาเต้ช่วยพังช่วยพังไปมังกรประเนียงประสงเอาอย่ามาซาจะทำไมให้ฮะประสานนะในเฮียนมาตีตัวมังกรมันเฮียนมันสับมันเชียตีตัวมังกรมันเอาจงพื้นประตูมาฮบเอาให้แม่นี่แรกนะจับจำน้ำใจช่ำไปไอ้กันนัดใครไปสิไปจีอย่างนี้จะเป็นหมอกช่ำตาให้ใครไม่เป็นเนื้อไม่สมานในท่าใบสรุยเป๊กไอ้ไม่เจตนาประชันเยอะใครไม่ประเด็นท่าสำรับปลายปีจงเพื่อกับเพื่อทราบไปจ้ามาสินี่มามันจะจำได้ทำไมมันนุ่งยันเต้มันนุ่งจังไรให้พรำพรำใส่ใส่ไอ้ในจังเต้ประเด็นมันเป็นตุ่มกุ้งจะจังเต้เอาตุ่มกุ้งบอสมาดำใบชีวิตเหมือนมดจังประเด็นยังมันใบแต่ต้องใส่ในไงได้ส่งประเด็นปัญญาเป็นสกปรกเพียบบัสนจิเคลนตรัสใส่ไอ้มันเต้ก็ไม่ค่อยเป็นสกปรกเพียบไอ้นี่กูทนละจังเต้ตุ่มกุ้มดังทาสารจิตเป็นเนียงมันกระเตะกระเตะมันตกกบวอลเตอร์ทัวแบบนี้ได้ตุ่มกุ้มเป็นเนียงบ้านเมืองไอ้เมืองสวรรค์ในเมืองเจ้าตุ่มกุ้มช่วยรมเลยอ่ะเป็นเนียงเชนุ่งรมระบุไอ้เกสันเต้เป็นเนียงทวดตามสมัยยังเต้ประเมย์สมอประคุณเป็นเนียงเป็นเนียงเมตตาดอกไอ้ให้ไอ้ปฏิสังบันใบเชียนเติมมีสำนักแบบนี้จริงจำเชียร์จำไรไหมตาพรำซะในนะ
chung người xe nữ mà toa chê tê. Xâm năng ná, bà mang thằng ngày này xe nữ chư bà này nó cầm đó khá nhóm. Bà mang chăng tê khá nhóm bà chạy áp sọc sạp hả? Nè, lệnh môn khá nhóm thua bà em nó chạy bùa ai cũng khá nhóm ấy ná. Tôi mà cùng bà đừng hẹn không bà nàng tư. Cho hết ấy, bà chạy bà nàng áp sọc. Xe dạ chư, riêng mà nụ xa rây. Anh, bà có chạy mình vô tê. Trời hơi. Mơ tớ bà nếng bà hai chị mình tốt công vò hơi. Cảm ơn đại khi em có một đời lực ngông chăng sư phây nè mà khi mình tốt công vò hơi. Tôi mà cũng có thấp lưu bị chú bộ quạt đây. Lưu thà quạt sang hà, hơi khá hà. Rất bế mạnh thà mặt đà, mình có nợ thô. Chứ cầm bố nè khá hàn, mình tăng có nợ thô nè mà nó sẽ chết tầm nay. Tại mà anh bà tạ bây xin hình, có chui bà hà sát giang này. Chắc bị đánh nhạc khá bà kè rồi bà nó có chú in. Vì chìa con cứ lệnh mùi lời lục nè. ไปเจอคนกอดเลยลูกก็จบเลยปีเนี่ยจบเลยมวยเลยลูกก็เกิดมามันจังกูสันทองกับปูเนี่ยคลาหันดอกคลาปะไก่แบบนี้ปนเนี่ยปกติเนี่ยคือคลังนะเฮ้ยให้ไอ้กบปนเนี่ยมันเจ็ดตะโรกี้เมื่อไงเมื่อไงเจ็ดตะเนื้อขนมเวียงจังกี้มันเจ็ดมาชุบใบตีไอ้ไอ้ไม่ยิ่งไตรปั้นไตผ่านได้ทำยังไม่ตะโรกี้ในนาไตเริ่มมโนมาชุบใบล้อบมพอด nè mẹ chắc được khỉ tay tay nơi chung khỉ tay rô mẹ lò rô bọc quát sân tay khỉ mẹ hai chăng là sao khỉ mẹ nâng tờ chăng là sao nè lấy mẹ bà nè chắp sân nhà mày nâng bà nè sẽ bị chăng mẹ cao lòng bạc nè bà nè mẹ sẽ được một bẹo đôi bà chưa rẻ tí mẹ bà nè chăng chạy chích bị viếng tôi phát cao sân tay trái hay ạ con ai chưa rầm lực khỉ จุดมีอะไรอะไรนะสารกรวดการแอร์เต็มเสียงไอ้จุดมีอะไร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 ไอ้จุ
ឆ្នាំឡើងសាឡុកបាញ់តាស៊ឺហ្វៃនៅណាទេឆុងស៊ឺហ្វៃអើក្រៃនៅជាមួយអ្នកប្រុសណាជាមួយស្អីតើណាលោកបាញ់តាស៊ឺហ្វៃណាទេអឺអឺអ្នកប្រុសអឺអ្នកប្រុសសួរដល់ប្រញាប់អញ្ចឹងតើមានការអីសំខាន់មែនទេប្រាប់ខ្ញុំសិនមកកុំនិយាយច្រើនឆាប់ប្រាប់អ្នកប្រុសខ្ញុំមកតើស៊ឺហ្វៃនៅណាអឺអ្នកប្រុសហ่าតើវាហេតុថ្វាយបង្គំព្រះក៏ត្រូវចូលបច្ច័យដែរណា រីកាមិនប្រតិហ៊ានអត់បាយទេធ្វើស្រែនឹងទឹកធ្វើសឹកនឹងបាយបាទអស់បច្ច័យនឹងស្ដីងទៅគេតែអូបាទបាទបាទគាត់នៅបន្លំបាយរីធានីខ្ញុំនាំអ្នកប្រុសទៅផ្សែនណាតែភ្លៀងទៅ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 សុំជិញជិញជិញ អញ្ជើញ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 អញ
អទៀតហេតុអីតើអីយ៉ាទីនេះគឺកន្លែងគេរកប្រាក់ណាស់គេបើកបនល្បែងគេស្វាគមន៍តអ្នកលេងល្បែងប៉ុណ្ណោះទេអ្នកប្រុសមិនលេងល្បែងផងអញ្ចឹងតដើមប្រគុនគេអត់ជុះហើយនិយាយត្រូវមែនទុកកាត់ហើយអ្នកប្រុសចាំនៅទីនេះក៏ត្រូវតលេងដែរប៉ុន្តែបើចង់លេងគឺត្រូវតមានដើមទុនហើយមានយកមាសមកដែរយកទៅចាក់ម្ដាយពីទៅដំនេះមានទេមែនអត់មានទេអញ្ចឹងមានយកមួយទៀតបាត់ដែរនេះមួយទៀតបាត់ក៏អត់មានដែរអឺអូ
មានយករបស់មានតម្លៃមកដែរទេរបស់មានតម្លៃមកឆាននេះគ្រាន់តែឯងលោកធ្វើដើមលេងល្បែងនេះអូគ្រាន់ហើយនេះប្រាប់ថាគេមិនដែរខ្ញុំឲ្យខ្ញុំកំលែងចាញ់ឲ្យសោះណាអីយ៉ាពុកព្រួយណាស់អ្នកព្រះមានបន្ទុកចិត្តចុះមានចាងឡើយសានខ្ញុំនៅមិនដែរចាញ់អ្វីគេទីដែរអើអើជឿចាំចាំខ្ញុំទៅគិតធំមិនដែរអេទាំងអស់គ្នាចាំស្ដាប់ណាស់ស្ដាប់ណាស់សុំស្ងាត់សុំស្ងាត់អ្នកប្រមីងជឿខ្ញុំមកថ្ងៃនេះគឺចង់ប្រកួតយកឈ្នះចាញ់ជាមួយតកែហឺធ្វើកែហឺអ្នកស្រីទី4ហ៊ានចេញមកទៀតអូអ្នកណាថាមិនហ៊ានអូអ្នកប្រខាន់ជប់គ្នាយូរអ្នកប្រនៅចាំខ្ញុំដែរអ្នកចាំខ្ញុំថែមទាំងនៅចាំថ្មីដែរប្រពន្ធលោកទៀតផងអេនេះនេះមួយផ្សេងទៀតអេត្រូវហើយខ្ញុំជាកូនស្រីរបស់ខ្មោចមួយសំបុកនៅសានស៊ីពិភពគុណហៅខ្ញុំថាស៊ីស៊ីពេអឺអឺបានហើយបានហើយយើងមិននិយាយពីគំនុំពិភពគុណទេយើងនិយាយពីលើតុកលបែងគ្មានគំនុំលើមួយយប់អើយល់ល្អយើងភ្នាល់គ្នាមកដៃយកឈ្នះចាញ់កំដរចិននិចលេងយ៉ាងម៉េចលោកនិយាយទៅណែយើងចាក់វត្ថុទឹកបោះក្របលកលាក់សុទ្ធតែធ្លាប់លេងហើយយើងលេងចូលចង្កត់តែយ៉ាងម៉េចអូឡាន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 បានផ្នត់ដាក់អីដែរអឺយើងដាក់ត្បូងមួយនេះពុតពីអូត្បូងម៉េចចិត្តធំឃើញទៅធំបានខ្ញុំកើតខ្ញុំមិនដែរឃើញគិតមួយមើលដំណឹងចាក់ទៅអឺអឺបងប្អូនអស់លោកទាំងអស់ខ្ញុំបានទៅកន្លែងភ្នោលោកគ្រូចាងសានហ្វុងអបានចាប់បានចង្រិតនេះមួយវាជុល9ដងឈ្នះ9ដងគ្មានអ្នកណាប្រយុទ្ធឈ្នះវាទេបើថ្ងៃនេះវាឈ្នះម្ដងទៀតខ្ញុំនឹងយកវាទៅប្រឡែងនៅលើភ្នំក្លានៀកវិញទាំងអស់គ្នាចង្រិតរបស់ខ្ញុំនេះឈ្មោះហៅថាអំបាំងគឺរកឃើញនៅក្នុងអំបាំងដែលនៅផ្ទះបាយជល9លើកឈ្នះ9លើកដែរវាអាចជួយខ្ញុំឈ្នះបានផ្ទះ5ស្រះ3ទុកកដោងធំ1លើកនេះចេញច្បាំងប្រកាសជាឈ្នះនេះចង់ស៊ើភ័យមិនមិនតមកមើលជិតមកហើយយកឈ្នះគេសិនទៅណាអើធ្វើកែហើយកប្រដាប់ដេញចង្រិតមកប្រដាប់ដេញអីទៅអាយ៉ាគឺគេធ្វើពីពុកមាត់ស្រកាសម្រាប់ដេញចង្រិតទាំងពីរឲ្យជល់គ្នានឹងណាជិះវៀងប្រឡបិចយើងទាំងពីរអ្នកម្នាក់កាន់មួយអញ្ចឹងចាប់ផ្ដើមទៅខ្ញុំវិញខំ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 អូយឯណាអូយគ្រោះថ្នាក់ណាស់អើកុំឈប់មើលទៀតតតគេប្រយុទ្ធលុបនេះទៅក្រៅខ្ញុំតតលុបនេះទៅក្រៅកុំឈប់មើលអាយ៉ូអាមិនអាចកុំចឹងណៃអាយ៉ូកិច្ចកិច្ច
ចាប់វាទៅណាស់ស្គៀមណាស់ស្គៀមឯងនេះថ្លើមធំណាស់កណ្ដាលថ្ងៃត្រង់យករបស់មានតម្លៃក្នុងវាមកលេងល្បែងទីនេះផងហ៎អាម៉ាត់ថ្លើមធំឯងកណ្ដាលថ្ងៃត្រង់ហ៊ានប្រមាថព្រះនាងផងឯងគឺព្រះនាងឯងមើលខ្លួនឯងទៅឯងជាព្រះនាងហ៎នាំទៅដំណាក់តុងឆាងចាក់ទៅដល់ហើយទៅមកយើងវិញមកជុំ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 លែងយើងចាញ់ដែរឆំលែងយើងដែរឆំលែងយើងចាញ់ដែរលែងយើងចាញ់ដែរនេះលោកឆាប់ភ្ញាក់ឡើងឆាប់ភ្ញាក់ឡើងអាយហើយអ្នកប្រុសបានដូចមកផ្លិតក្តេចទៅណាបន្តិចទៀតគេយកយើងទៅធ្វើទនកម្មហើយនេះខ្ញុំគឺជាព្រានអីឡោះពួកវាហ៊ានធ្វើទនកម្មខ្ញុំហ៎អាយ៉ាទីនេះគឺដំណាក់តុងឆាងអ្នកចូលមកអត់មានអ្នកណាបានចេញទៅវិញទេលោកថាស៊ឺហ្វៃនៅកន្លែងលបាយគឺកុហកខ្ញុំមែនទេអាយ៉ាមានអីដែលកុហកទៅខ្ញុំចង់រកបាយស៊ីតាស្មាមិនដល់ថាមានរឿងបាយគ្នាគេផ្ទាត់មកគប់ឈូកចំគូតជឺសំបោណាស់ណាស់ដឹងទេអូយនេះចង់ស៊ឺហ្វៃនៅកន្លែងណាខ្ញុំនិយាយប្រាប់ហើយណាមនុស្សដែលនេះចង់រកនោះរកយ៉ាងម៉េចក៏រកមិនឃើញដែរហើយដល់ថ្ងៃដែលនេះមិនចង់រកនោះបែរជាគេបង្ហាញខ្លួនមកវិញយល់ដែរទៀតអឺលោកនិយាយប្រេះផ្ដាស់អឺដល់ស្វែងរកគេរាប់យោជពេលងាកក្រោយខ្នងគេនៅចិត្តបង្កើតនៅក្រោមចង្គៀងរបស់នាងណាស្មាមដកថាជន់បោកប្រាំនេះមានចំណេះវិជាគូសំហើយមានចំណេះវិជាមានប្រយោជន៍អីមិនអាចស៊ីបាននោះនេះអាចខ្ញុំអាយ៉ាពិតជាត្បូងល្អមែនមហាសាគរខែភ្លឺត្បូងមានទឹកភ្នែកព្រះអាទិត្យកក់ក្ដៅគុជចេញផ្សែងត្បូងទេមច្ឆានេះជាវត្ថុទិព្វរបស់សម្ដេចព្រះមេដាតែនឹងគឺពលនាងអ៊ីឡងមួយជាមានវត្ថុមានតម្លៃរបស់រាជវាំងហីតែនាងស្លៀកពាក់ប្រុសយើងសម្លាប់ចោលម្នាក់ដែលលួចរបស់រាជការមានតែខុសស្អីហ៎ទោះជាបកូនណាជ្រាបអ្នកដែលមិនដឹងគឺគ្មានទោសទេលោកម្ចាស់ប៉ានឹកអេឡននឹងជន់ខលខូចឆាំងស៊ូហ្វេនោះធ្វើលោកតោះចិត្តគូតែសម្លាប់ចោលមែនប៉ុន្តែពួកគេមិនមែនជាសត្រូវធំរបស់លោកទេសត្រូវធំរបស់លោកគឺព្រះអង្គម្ចាស់ទេពប្រមាត់ដៃក៏ទឹកជាដៃគូដ៏ធំបំផុតដែលរារាំងកិច្ចការរបស់លោកជាយូរមកហើយហេតុអីក៏មិនប្រាប់ប៉ានឹកអេឡនធ្វើឲ្យវាធ្លាក់ចូលក្នុងគ្រោះមហន្តរាយឯងមានមជ្ឈបាយអីខ្ញុំមានល្បិចមួយកំពុងចង់ជម្រាបលោកនិយាយមកសូមថ្វាយបង្គំព្រះអង្គម្ចាស់បបិទ្ធព្រះអង្គម្ចាស់ព្រឹកមិញនៅខាងក្រៅមានអន្ត្រីមួយហើយចូលមកជើងវាចង់សម្បត់ស្បែកគោមួយពីនិតសម្បត្តិនោះហើយនឹងមានម្សៅពឿទេពីនិតរួយហើយអត់មានអីគួរសង្ស័យទេតែក្នុងសម្បត្តិសរសេរថ្មីខ្លះគ្រាន់តែគូររូបមួយតែប៉ុណ្ណោះសុំព្រះអង្គម្ចាស់ទោសអន្ត្រីណែណាបបិទ្ធព្រះអង្គម្ចាស់ទុំគុំចង់ចាប់វាដែរប៉ុន្តែវារហ័សណាស់វាហៅបាត់ហើយកណ្ដាលថ្លៃពិសេសពុកធំនេះជាសម្បត្តិអីដែរជាលិខិតណាប្រយុទ្ធរបស់សត្រូវមែនទេអាចឲ្យកូនមើលបានទេធានសៀងទៅខឹងតានេះជាឆ្នាំអីធានសៀងទៅខឹងនៅក្នុងលោកមានតែពីរគ្រាប់ទេដែលនៅសល់
គឺប្រាយយកមកសង្គ្រោះគេមែនទេរឿងនេះចាំថ្ងៃក្រោយពុកនិយាយប្រាប់អ្នកដែលយករូបនេះមកតើគេមានបំណងអីនោះពុកធំតាមកូនយល់ម្នាក់នេះមានធានសៀងទៅខៃគេចង់ប្រាប់ពឹងនិងប្រហែលជាការផ្ដល់ដំណឹងលើកទី1ថ្ងៃក្រោយប្រហែលជាមានដំណឹងលម្អិតទៀតពុកក៏គិតអញ្ចឹងដែរកូនចេញទៅសិនដល់ចាពុកធំសូមជម្រាបលោកមេភូមិសាយពិនជាដែលស្រុកចង្កេះសំជួបអញ្ចឹងគាត់ចូលមកសូមគ្រប់លោកមេភូមិមានការអីលោកសាយខ្ញុំមានការសំខាន់ចង់រាយការណ៍ថ្វាយព្រះអង្គម្ចាស់ទេពមានការសំខាន់អីរឿងនេះសំខាន់ណាស់តាល់តែគាត់ព្រះអង្គម្ចាស់ទេពទើបខ្ញុំអាចនិយាយបានសំខាន់ណាស់ហេបានលោកចេញទៅវិញចាបាទលោកសាយលោកមកទីនេះមានកាយដែរព្រឹកមិញអន្ត្រីមួយហៅចូលផ្ទះខ្ញុំលើជើងវាបានចោះរបស់នេះនឹងកណ្ដាស់មួយសន្លឹកថាគឺព្រះអង្គម្ចាស់ទេពជូនខ្ញុំអេនេះគ្រាន់តែជាត្បូងមួយក្របប៉ុណ្ណោះលោកមេភូមិនេះគឺវត្ថុដែលមានតម្លៃពិបាករកបានបងប្អូនរបស់ខ្ញុំគឺទេវតាលេខ1ទូទាំងនគរសាយហូឈូជាបងប្អូនរួមគ្រួសាររបស់ខ្ញុំគាត់ដឹងថាជារបស់ទេពឬខ្លែងខ្លាយខ្ញុំពិនិត្យឲ្យពិនិត្យទៀតនេះជាត្បូងទេពមច្ឆាមិនមកទីការពិតមែនខ្ញុំត្រូវបកគោជួយពុកធោះភ្លីខ្ញុំនៅមានពាក្យមួយម៉ាត់ចង់និយាយមានប្រសាសន៍មកចេះខ្ញុំជាមនុស្សស្រុតជាងគេនៅក្នុងនគរខ្ញុំនិយាយត្រង់ចុះត្បូងនេះគឺជាវត្ថុប្រចាំកាយរបស់ព្រះមហាក្សត្រយានីប្រគល់ដល់ដៃព្រះអង្គម្ចាស់ឲ្យនាំទុកដល់ព្រះអង្គម្ចាស់ព្រះមហាក្សត្រយានីនឹងប្រគល់ណាប្រកាសជាសុខដេញដោតាមច្បាប់នគរគឺត្រូវប្រហារជីវិតចង់ទទួលត្បូងនេះទុកឬអត់គឺត្រូវតែឲ្យពុកធោះជាអ្នកសម្រេចខ្ញុំមិនចង់មិនរឹងទីសូមលោកមេភូមិជួយប្រគល់ឲ្យព្រះអង្គម្ចាស់ទេផងបានខ្ញុំនឹងជម្រាបពុកធោះភ្លាមអរគុណលោកហើយលោកសាយខ្ញុំសូមលាសិនហើយលោកតំណឆៃចង្ជុននៅទាំងឆាំងបានចាប់ព្រះនាងអ៊ីឡងកូនត្រូវឆាប់ទៅជួយបើយឺតពេលព្រះនាងអ៊ីឡងច្បាស់ជាត្រូវគេសម្លាប់ហើយបាទសំណានហើយដែលបនលបាញ់រិទ្ធិនីហឺសឹងនិងអ្នកសិស្សទី4មានការស្មោះត្រង់នឹងយើងបានរៀបការពីថ្ងៃដែលព្រះនាងអុកឡុកហើយត្រូវពួកតុងឆាំងចាប់យកទៅបើមិនអញ្ចឹងទេឆាចង្ជុនវាច្បាស់ជាបាញ់ព្រួយមួយបានចាប់ពីហើយគឺសម្រាប់យើងហើយសម្រាប់ព្រះនាងបើសិនជាធានយ៉ាងនៅក្បែរយើងចិញ្ចុះក៏មិនអីដែរវាអាចការពារនិកបានអេសៀជឿមានចំណេះឆ្ងាញ់ឲ្យខ្ញុំភ្លក់បន្តិចមើលសំឡាញ់របស់នេះគឺលោកម្ចាស់ឲ្យអ្នកទោសញ៉ាំទេពួកឯងចង់ញ៉ាំដែរហេមិនយកឲ្យអ្នកទោសណាទៅតែពួកយើងភ្លក់មើលសិនឬមួយឯងមិនដឹងតិស្រាមហូបនេះគឺរបស់រាជវង្សប៉ុន្តែញ៉ាំហើយឯងឡើងលើមេឃពួកឯងមិនចង់រស់ទេមែនទេអូតាមពិតឯងជានាំពាក្យហូបប្រលឹងទេចូលទៅចុះចាំព្រះនាងព្រះនាងទុំកុំមកយឺតពេលហើយសៀវយាយជឺអីមិនបាច់ខ្លាចទេមានខ្ញុំនៅជាមួយព្រះនាង
សក្រយាសិនទៅប៉ិននាងឃ្លៀងសិយាជឺអីប៉ិនជាស្មោះត្រង់មែននេះជាមហូបឆ្ងាញ់ដែលចង់ភើរិច្ចង់ធ្វើអាយ៉ាទុកឲ្យខ្ញុំមកម៉ាត់ផងបានឲ្យប៉ិននាងសោយមុនហើយចាំលោកក្រោយបាទបាទសិយាជឺហេតុអីក៏ឆ្កែឆៅនោះមិនសួរអីពីសមាជិកខ្ញុំមកច្បាស់លាស់អោះមានបំណងធ្វើបាបខ្ញុំមែនទេប៉ិននាងសោយសិនទៅចាំនិយាយប្រណិមតាយើងស៊ីនោះណែណាយើងមិនអីទេតាយើងអរប្រគុណប្រពន្ធតាឡាដែលបានជួយជីវិតខ្ញុំម្ចាស់ពុកធរកូនធ្វើប្រហែលពេកបណ្ដាលមនុស្សអាក្រក់ខ្លាំងខ្លួនជាពៀនឈាននោះរត់បានសូមពុកធរដាក់ទោសកូនចាស់ហើយថងរឿងនេះមិនអាចបន្តកូនបានទេអបាយកោរបស់ពួកវារៀបចំបានល្អល្អណាស់បើគុំតពុកមានការប្រុងប្រយ័ត្នដឹងតាន់ពីនទើបឆាប់ដោះស្រាយនឹងប្រពេតឡាហើយបានជាប្រពេតឡាដែរកដាស្បែកគូគឺធ្វើនៅសាន់ស៊ីម្យ៉ាងទៀតអាចមើលដឹងថាទឹកខ្មៅនៅលើកដាស់នោះគឺទឹកខ្មៅដែលល្អលេខ1នៅស៊ុយជ័យទៀតផងអត់មានម្សិលដានប៉ុន្តែជក់សរសៃអសននោះប្រពេតឡាបានឃើញជក់មិនដឹងថាជក់នោះចាញ់ពីកន្លែងណាទៅជក់សរសៃអសនមុខវារិលគ្រាន់តែមើលក៏ដឹងថាជិះជក់ស្អីហើយនោះគេជាជក់នៅកន្លែងណាដែរគឺជក់រួមប្រពេនៅក្នុងវាំងមានទីក្នុងវាំងទីទៅមានជក់របស់រាជវាំងក្រៅពីប្រគុណតើអ្នកណាមានជក់នេះប្រកាសជាឆ្កែក្រៀលឆៅហើយប្រពេតឡាក៏ប៉ាន់ស្មានថាវាច្បាស់ជាចិត្តមនុស្សទៅភូមិឋានលេខ1ដូច្នេះក៏ផ្ដល់ដំណឹងទៅឲ្យហើយថាងសម្រាប់គេចោលភ្លាមមហាធ្លឹកឆៅមានកូនសិស្សម្នាក់ឈ្មោះបរិសមុខប្រព័ន្ធវាប្រកែកខាងកាយសម្ផស្សទៅក៏សតស្មើនឹងបរិសសម្រាប់មនុស្សលេខអ្នកដែលខ្លាញ់ម្លំជាពៀនជាក៏ប្រកាសជាវានឹងហើយមិនខុសទេបានចង់ពុកធំត្បងតែមច្ឆានោះដោះស្រាយជាមួយទៅពកតឲ្យអ៊ីងឡូវវិញទៅនេះគឺជាត្បងដែលសម្រាប់ពមេដាបានប្រទានទៅឲ្យម្ចាស់ក្មួយថ្ងៃក្រោយមិនអាចយកចេញពីវាំងទីនេះខ្ញុំម្ចាស់ដឹងខុសហើយប្រពេតឡាខ្ញុំម្ចាស់នឹងត្រឡប់ទៅវិញភ្លីទៅប្តឹងឆ្កែក្រេនោះដល់មហាសត្យានីនឹងម្ចាស់បងក្មួយចង់ប្តឹងគេពីស្អីដាក់ថ្នាំពុលដណ្ដើមត្បងមានផតាំងទេមួយកំណត់កូនសម្លាប់ស៊ីវយ៉ាឈឿនកូនធររបស់អាចារ្យឆៅនោះមែនទេមែនហើយអាចារ្យឆៅនោះបាត់បង់កូនធំគំនុំវានឹងយើងគឺកាន់តែជ្រៀតជ្រែកម៉េចបានជាពួកវាដឹងពីផែនការយើងអញ្ចឹងណោត្រឹមរឿងនេះមានតែខ្ញុំនឹងលោកម្ចាស់ទេដែលដឹងអញ្ចឹងគឺមានតែឯងទេលោកម្ចាស់តាំងពីដើមមកខ្ញុំស្មោះត្រង់លោកម្ចាស់រឿងនេះខ្ញុំដឹងសមត្ថភាពព្រះអង្គម្ចាស់ទេមិនអាចមើលស្រាប់បានទេត្រូវហើយចង់កម្ចាត់ព្រះអង្គម្ចាស់ទេគឺត្រូវដណ្ដើមទីតាំងវាជាមុនអញ្ចឹងគូធ្វើយ៉ាងម៉េចយើងមានផែនការហើយលោកម្ចាស់ក្នុងរឿងនិទាន3នគរចិត្តអ៊ីប្រាឲ្យជាងកានផ្ដោតដំណឹងដំណឹងរបស់ជនបង្កប់យើងត្រូវវិភាគដល់ប្រុងប្រយ័ត្នទៅចំណុចនេះឯងមិនបាច់បារម្ភទេពេលយើងបង្កើតតុងឆាំងដំបងគឺមាន3ដំណាក់11ក្រុមសត្វតាទីតាំងផ្ដោតដំណឹងយើងចាំមើលមើលសមត្ថភាពវាបកាយឬសមត្ថភាពយើងបកាយជាងគង់មានថ្ងៃណាមួយយើងនឹងបញ្ជូនវាចូលគុកហើយយើងនឹងគ្រប់គ្រងដំណាក់ការពៀននេះអញ្ចឹងទៅជាការល្អណាសុំជួយពលលោកម្ចាស់ធ្វើបានសម្រេចពុកធពុកហាកូនមកមានកាយដែរអ៊ីងឡោពិតជាមានមនុស្សចិត្តណាស់មែនពេលនាងអ៊ីងឡោមានចរិតទៀងត្រង់ពេលនាងនឹងឆាំងស៊ឺវ៉ៃនឹងសាសំនឹងគ្នាណាកូនដឹងថាពុកមានចិត្តប្រកាន់នឹងឆាំងស៊ឺវ៉ៃនោះទៀងតើពុកធកូនខុសទៀងកូនអត់មានកំណត់បែបនេះទេតាំងតែចំពោះអ្នកសពការរបស់រាជការគឺជាវិន័យភូមិឋានយើងក្រន្តលំបាកដល់ពនាងអ៊ីងឡោតែប៉ុណ្ណាអ៊ីងឡោនឹកឈឹងសុវ័យនៅក្នុងវាំងស្រែកលោឡាការពុតត្រូវមិនដល់ទីនេះបណ្ដោះអាសន្នតែចាញ់ល្បិចកលអាចារ្យឆៅមីសនឹងត្រូវស្លាប់ម្យ៉ាងទៀតពុកបានសន្យានឹងប្រកូនណានៅក្នុងរយៈពេលមួយខែត្រូវតរកឈឹងសុវ័យឲ្យឃើញហើយថាកូនទទួលខុសត្រូវរកឈឹងសុវ័យមកឲ្យពុកលឺទេអើពុកធោះបងពុកក៏មានការស្ដាយដែរដំបូងមិនគួរឲ្យឈឹងសុវ័យទៅទេយុទ្ធសិលកាយបៀកັບមិនមុតបើគ្រប់គ្រងមិនបានល្អនឹងធ្វើឲ្យវិវរហើយ
ម្យ៉ាងទៀតម្យ៉ាងទៀតពុកថយយល់ថាក្រោយពេលបងធំចាក់ចេញទៅភូមិឋានយើងខ្វះមនុស្សមានសមត្ថភាពបើទុកឆឹងស៊ូហ្វៃឯនៅបម្រើពុកថក្រាន់បាយជាងឲ្យមនុស្សអាក្រក់ប្រះគេដែរបើកូនជាកូនមកកាត់ពុកមិនដឹងជាល្អប៉ុណ្ណាទេណាការពិតក្នុងចិត្តរបស់កូនកូនទុកពុកនឹងជាពុកបង្កើតកូនយូរណាស់ហើយសំដីផ្អែមល្ហែមកូនឆ្លៀតពេលបញ្ចុះបញ្ចុះអ៊ីឡផងទៅលីទេកុំឲ្យវាមាននេះពួកកូនស្រីដូចគ្នាអាចមានមជ្ឈបាយដល់ស្រីបានណាកូននឹងតែឡើយនេះហើយថានៅភូមិឋានតាពីនេះសុំកូនបនេះចាំមកចាំបនេះបនេះចង់ជាងទៅរកឆឹងស៊ូហ្វៃទៀតហើយលំបាច់ខត់ខ្ញុំទេទេទូបង្គំមិនមែនមកខត់ទេទូបង្គំមានដំណឹងល្អមួយមកទូថ្លៃបនេះប្រកឃើញស៊ូហ្វៃហើយមែនទេអូនៅទេប៉ុន្តែប្រអម្ចាស់ទេបានចាំបញ្ជាឲ្យទូបង្គំចាំមនុស្សទាំងអស់នៅភូមិឋានលេខ1លើលោកទៅរកគេហើយមនុស្សច្រើនយ៉ាងនេះប្រកាសចាយរកគេឃើញក្នុងពេលឆាប់ៗនេះអេនេះចាំមនុស្សនៅភូមិឋាននេះសុទ្ធតែទៅជួយគេមែនទេក្នុងចំណោមនោះមានភ្នាក់ងារទេវតាចាំជាងជាទីផងគាត់សន្យាថាបើរកឃើញចឹងស៊ីបៃគាត់នឹងប្រគល់ផ្លាក់បញ្ជាអសរលឿងលេខ1របស់ភូមិឋានកាពីនេះឲ្យទៅគេទៀតផងប៉ុន្តែបើសម្បីតែមនុស្សភូមិឋានលេខ1លើលោករំខៃនោះគិតយ៉ាងម៉េចដែរសូមពនាងទុកប្រតិចាស់លើលោកនេះអត់មានការអ្វីដែលភូមិឋានលេខ1លើលោកធ្វើបាននោះទេអលែងចេះចាស់នៅ20ថ្ងៃទៀតទៅដាច់ខែនៅក្នុងរយៈពេល20ថ្ងៃនេះពនាងនឹងព្រមហាក់សត្យានីទៅសំសិលនៅឯវិហារបៃសានទៅពេលពនាងត្រឡប់មកវិញបើទូបង្គំរកឆងស៊ីហ្វៃមិនឃើញពនាងជាងទៅរកទូបង្គំទៅបាទម៉ាត់ណាម៉ាត់នេះពនាងចង់ធ្វើអីនេះតែដៃនេះពលលោកនៅក្នុងពិភពកុនសត្វតែធ្វើអញ្ចឹងហ៎ល្អណាស់ម៉ាត់ណាម៉ាត់នេះសំថ្វាយបង្គំព្រះអង្គម្ចាស់ទូមកគុំជាមេការរបស់លោកម្ចាស់វ៉ាន់សានឈិនឈ្មោះស៊ីស៊ឺក្រៅឡើងយ៉ាងម៉េចហើយលោកម្ចាស់វ៉ាន់សានបានទទួលព្រៀបនាមសាររបស់ខ្ញុំហើយនៅលោកម្ចាស់វ៉ាន់នៅពេលនេះគាត់ដល់លេខបាត់ហើយពេលគាត់ចេញដំណើរបានប្រាំទូមកគុំថាបើសិនជាបានទទួលព្រៀបនាមសាររបស់ព្រះអង្គម្ចាស់ត្រូវមកទូថ្វាយព្រះអង្គម្ចាស់ភ្លាមសូមព្រះអង្គម្ចាស់លើកលែងឲ្យគាត់ផងដោយមិនឲ្យមកកល់ព្រះអង្គម្ចាស់បានវ៉ាន់សានឈិនអត់នៅទេព្រះអង្គម្ចាស់នៅមានការអីទៀតទេមិនអីទេទៅវិញចុះកណាត់ថ្លៃពិសេសទូមកគុំសូនថ្វាយមកគុំលាអេព្រះអង្គម្ចាស់នៅមានការអីទៀតឯងបើមានដំណឹងអំពីលោកម្ចាស់ឯងឆាប់មកប្រាប់ខ្ញុំណាខ្ញុំមានកិច្ចសំខាន់ចង់និយាយជាមួយគេកណាត់ថ្លៃពិសេសទូមកគុំចាំក្នុងចិត្តហើយទៅវិញចុះកណាត់ថ្លៃពិសេសវ៉ាន់សានឈិនអើយវ៉ាន់សានឈិនលោកមានស្មារមួយនគរតែចរិតចម្លែកតើលោកទៅណាទៅនោះបើមានលោកនៅទីនេះយើងចង់ដឹងតែឆឹងស៊ូហ្វៃនៅទីណាក៏មិនប្របាត់ដែរពេលនេះមានតែសង្ឃឹមលើហៃថាំងឆាប់រត់ឆឹងស៊ូហ្វៃឲ្យឃើញចុះគួយណានចេះអោអោហោនៅទីខាងលិចអ្នកស៊ើបការដំណាក់កាពីនេះទឹកតរិកថាឃើញប្រុសម្នាក់ដូចឆឹងស៊ូហ្វៃនៅភូមិភាគហ្វូគួយឆាប់តែមើលទៅពុកធោភូមិហ្វូគួយក៏តែម្ដុំនេះតើដាច់ទៅតាមផ្លូវណាទៅនោះច្លងមនុស្សកាត្រូវមនុស្សកាយម្នាក់សួរផ្លូវទៅបានហើយជិះជិះជិះអស់លោកអូអញណាផកណាស់ទៅចាំកិច្ចនេះអញសំជិះយកនំប៉ាមកឲ្យកាទៀតទេលោកទៅមកយល់ឡាដឹកជិះចាំឡងសំជិះសួរសួរសួរស្អីបងប្អូនទាំងអស់គ្នាអីអីអេសំតុងសំអភ័យតុងកាច់ដល់អ្នកនៅទីនេះពួកគេកាច់ណាស់អូអ្នកមិនទទួលអ្នកខាងទីប្រកាសជិះទទួលឲ្យតែលោកមិនខ្លាញ់ចូលមកចុះអូអ្នកសុទ្ធតែមនុស្សកាច់ចូលទៅរកបាយបាននេះអើសំចេញចុះសំចេញអើចេញអើលោកត្រកាយដែរអូអ្នកមានយ៉ាងឈុំមួយចានមកឲ្យសាច់ផាក់លើមួយចាន
អូននំប៉ាវពីរផងលឿនឡើងឃ្លានណាខ្ញុំបានសំជិសំជិឆេលោកមានយ៉ាងឈុនឡងសាច់កូននំប៉ាវមកតិចទៀតមកដល់ហោះបាក់អីទេអើលោកម្ចាស់ខ្លារខិនទី3លោកម្ចាស់មិនគួយកន្លែងណាបាទអញ្ជើញអញ្ជើញណែលោកម្ចាស់ខ្លារខិនទី3ចំគួយកន្លែងនេះណាអូអញ្ជើញអើយសម្លាញ់ឈឺកំពុងកោឯថយជើងលោកខ្លាលក្ខិនទី3លោកកំខឹងអីលោកខឹងនេះមកពីស្រុកក្រៅអត់ដឹងច្បាប់តំឡំអ្នកមិនដឹងអីគ្មានទោសទេសំលូតទាំងគួយខ្នោះទៅបានទេហោជួបនឹងលោកម្ចាស់ខ្លាលក្ខិនទី3មិនឆាប់គេចទេនេះលោកខ្ញុំដូរឲ្យលោកម្ចាស់ទៀតលោកម្ចាស់ខ្លាលក្ខិនទី2នឹងលោកម្ចាស់នេះធំមិនតាន់មកដល់ហៅមហូបសិនទៅឯងខ្ញុំមិនតាន់មកដល់ផងដល់ហេតុហៅមហូបនឹងមកនេះច្បាស់គ្រោះថ្នាក់ឡើយច្បាស់ដំងទី2លោកម្ចាស់ខ្លារខិនទី2សូមគោរពសូមគោរពខ្ញុំគិតថាខ្លាចលោកម្ចាស់មកដល់គួយចាំយុបានជចង់ហៅមកហូបរងចាំទុកជាមុនអឯងគិតគូបានដដលទីនេះគួយមិនស្រលទេតើគួយខណោចេញអាយ៉ាឯងនេះលងងឹតចេះតែពីស៊ីទេមិនដឹងលោកខ្លារខិនទាំងពីរមកដល់អើសំជិយសំជិយបាទសំជិយទឹកអើចង់ប្រាប់នេះទៅចាំកឹកសំបុកជាងកែចាស់ទីមុខបាទលោកអ្នកធំលោកអ្នកធំគាត់មកពីស្រុកក្រៅគាត់ទៅឆ្ងាយនិយាយស្អីអូមិនដែលមានណាហ៊ានមើលមុខអ្នកប្រាក់ខ្ញុំទេណាហ៊ានស៊ីមីយ៉ាងឈុនភពអត់ណាក់លំចូលចិត្តខ្ញុំស៊ីមីយ៉ាងខុនបាញ់ចឹកខ្ញុំស៊ីសាច់ផាក់ឡូវវិញលំចូលចិត្តខ្ញុំស៊ីអានេះដែរចឹកខ្ញុំស៊ីនំប៉ាវវិញចុះចុះកំកើតដែរអូយចឹកខ្ញុំអត់ផឹកដែរវិញអូនេះប្រាក់យើងចូលចិត្តអង្គក្នុងទៀមតែម្នាក់ឯងឯមិនឃើញអ្នកដតៃសិតតំណងគ្នាចេញទៅអស់ហើយទៀតអត់ឃើញផងឥឡូវឃើញហើយអស់ឃើញហើយយឺតពេលហើយអាអូចុះអូអាយអីចិត្តណាអ្នកដែលចិត្តចិត្តឈឺឆ្អៅរឿងគេលបងតិចចាអោះអញ្ចឹងអ្នកប្រុសកំបារម្ភខ្ញុំមិនអីទេអោះអញ្ចឹងសូមអរគុណអ្នកប្រុសដែលជួយខ្ញុំសំបាច់កែលោកប្រុសទីនេះមិនអាយនៅយុគបានទេទៅភ្លាមទៅហ្នឹងហើយទៅអូនឹកនេះនៅយុគបានហើយម៉ែរបស់ផ្លូវណាទៅភូមិភូកុយភូមិភូកុយហ្នឹងដើរត្រង់រហូតទៅដល់អរគុណហើយលោកបំរាធំបីទេអេណ៎ៗលោកអាយឈួយដែរសៀវសុងអូនប្រាក់បន្តិចទៅថ្ងៃខើជួបគ្នាទៀតណាអ្នកអលិតអីមានធ្វើអីក្រុមបើដែរតើអ្នកអលិតអីដឹងទីនេះកន្លែងអីទេអើខ្ញុំឃើញផ្លាក់នៅតាមផ្លូវទីនេះគឺចលងមនុស្សកាយអីដឹងថាពួកយើងមិនដាច់ចិត្តណាទីណៃមិនតាន់ដឹងទេសុនខ្លាលកិនសំលេងខ្លាំងលេងមួយលើលោកគេហៅថាកាចទី3យ៉ាឈឹងខ្លោគេហៅថាកាចប៉ុណ្ណាកាចប៉ាប៉ុណ្ណឹងកាចទី2ឈិននេះខ្ញុំអក្រក់លេខ1អក្រក់លេខ1លើលោកនេះបិទជាបកាយមែនហ៎នេះខ្លោខ្លាលខិនWhy?
អាយ៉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 ាអូជើងខ្ញុំឈឺណាស់អូយស្ពឹកអូយដៃខ្ញុំកម្រើកលេខបាត់អេខ្ញុំអត់អីទេខ្ញុំអត់អីទេហ៎មិនក៏ទៅជាអញ្ចឹងលោករបស់សរសៃឈាមมันអាចកម្រើក3ខែបានមិនអញ្ចឹងទេត្រូវនៅអញ្ចឹងអស់មួយជីវិតពុតជាមនុស្សប្អែកលុបភ្នំមែនភ្នំអាចរលំខ្ញុំស្មានតែមានក្នុងធំបីឲ្យសុខសុខមួយជីវិតបាទអ្នកខ្លះហើយមិនឲ្យខាត់បាត់បងទីឆាប់រត់សឹកអូសុំអ្នកខ្លះលើកលែងពួកខ្ញុំផងទូឲ្យផងខ្ញុំមានភ្នែកអត់ស្គាល់អ្នកប្រុសសុំលើកទូអ្នកប្រុសធ្វើចិត្តល្អលើកលែងឲ្យពួកខ្ញុំផងតែនេះហ៊ានធ្វើបាបមនុស្សទាំងខ្សោយទៀតទេមិនហ៊ានទេមិនហ៊ានទេមិនហ៊ានទេបាទខ្ញុំនៅមានរឿងមួយទៀតជូនអ្នកទាំងអស់គ្នាឆ្លើយតាមត្រង់មកប្រកាសឲ្យប្រកាសហើយភូមិពួកគួយដាក់ទៅតាមផ្លែណាខាងកើតដល់ត្រង់រហូតទៅខាងត្បូងដល់ត្រង់ទៅខាងជើងដល់ត្រង់រហូតច្រឹកអក្រមកែសោះអត់មានអ្នកណានិយាយទៅខាងលិចប្រកាសជាខាងលិចឯងអេអ្នកខ្លះអ្នកខ្លះអ្នកខ្លះទៅគាត់ទៅពុកខ្ញុំគិតពួកខ្ញុំគិតយ៉ាងម៉េចទៅដល់ជាមក្រាំងជាចាំនឹងស្រែកខ្លួនឯងហើយនេះគ្រាន់តែជាការព្រមានទៅមួយប៉ុណ្ណោះអឺដប់ដប់ជាមអូយសាប់អើយអត់តបងប្រុសភូមិហ្វូគួយដាក់ទៅទិសខាងលិចនេះទេដាក់តាមផ្លូវនេះរហូតទៅដល់អរគុណអីលោកបងអីទេហេប្រកាសចិត្តអីហើយភ្ញៀវមានឲ្យមួយរទេះបាត់ខ្ញុំមកដំឡឹងណា100ដំឡឹងមិនគេច្រើនម្លេះត្រឹងហើយត្រឹងហើយបើអ្នកប្រុសទៅតែអែបអំគេប្រហែលជាបាន200ដំឡឹងផងក៏មិនដឹងលើលោកនេះមានមនុស្សចម្លែកច្រើនមែនណាពូគួយពូគួយទីបំផុតណាយើងមកដល់ហើយមើលបច្ចុប្បន្ននឹកដល់អតីតកាលអត់មានអតីតកាលអត់មានបច្ចុប្បន្នសិក្សាត្រូវយកចិត្តទុកដាក់អក្សរមួយមានតម្លៃរាប់ពាន់ដំឡឹងមនុស្សបុរាណអត់ឃើញប្រច័ណ្ឌបច្ចុប្បន្នប្រច័ណ្ឌបច្ចុប្បន្នចែងចាំងលើមនុស្សបុរាណយុវជនជាវត្ថុទិព្វនគរចំណេះវិជ្ជាជាទ្រព្យសម្បត្តិពឹងគេត្រូវពឹងអ្នកក្លាហានជួយគេត្រូវជួយអ្នកគេតលច្រកពេលស្រេចទឹកទឹកមានដំណក់ដូចទឹកដំអែមស្រវឹងហើយផឹកទៀតក៏ដូចជាអត់ផឹកអក្សរសាស្ត្របានល្អណាស់ពាក្យពេចន៍ក៏កាន់តែល្អទៀតណាអែមែនលបងមើលតែលបងមានចំណេះចេះដឹងណាស់មិនប្រែខ្លះជាងចឹងរឿងនេះនិយាយទៅវាឆ្ងាញ់ណាស់បើសិនជាលោកចិត្តល្អសូមជួយដល់ខ្ញុំដែលជាមនុស្សក្រីក្រផងទៅអបើសិនជាលោកព្រមនិយាយខ្ញុំចាំបាច់សួរច្រើនដងនេះហេមីមីបងប្អូនទាំងអស់សូមអញ្ជើញទស្សនាថ្ងៃនេះពួកខ្ញុំសម្ដែងវិជ្ជាបាទរបស់សាវលីនដែលបាត់បង់យូរហើយសូមអញ្ជើញអេលោកប្រុសលោកប្រុសនេះខ្ញុំសម្ដែងវិជ្ជាក្បាលដៃរបស់សាវលីនដែលបាត់បង់ទៅហើយនោះបាទសម្ដែងមិនល្អសូមអធិស្ឋានផងបើយល់ថាល្អអាចជូនប្រាក់ឲ្យខ្ញុំចាំតិចក៏មិនដែរអាប្អូនសម្ដែងយើងបាទតង់ព្រៀបមកបាទវៃមកអេវ៉ាល្អល្អមែនអត់មែនលោកលោកមិនដែរអត់អីទេវ៉ាថាម៉េចចេញឈាមឲ្យនៅអត់អីទៀតខ្ញុំថាអត់អីក៏អត់អីហើយលោកបើលោកយល់ថាល្អសូមលោកជួយជូនរង្វាន់ឲ្យផងអូអូល្អនេះជាប្រាក់ដែលលោកគួរតែបានលបងបងមើលដៃលបងមានមានមកដំលបងហើយទីនេះពិតជាភូមិគួយមែនមិនក៏សម្បូរអ្នកសំទៀតច្រាមឡើយណោះអីយើខ្ញុំសុំបងសម្រាប់ទៀតខ្ញុំខ្លាំងមកខ្ញុំអាចបាយប្រហែលថ្ងៃហើយអរគុណអរគុណអូលោកម្ចាស់លោកម្ចាស់សូមដាក់ទានឲ្យខ្ញុំបន្តិចបន្តួចមកម្សិលមិញមិនអាចខ្ញុំស្លាប់ថ្ងៃនេះឪពុកខ្ញុំស្លាប់ទៀតបងប្អូនខ្ញុំប្រមាណនេះអត់បាយ3 4ថ្ងៃហើយកំសត់ដល់ខ្ញុំផងបងនៅពួកគាត់ទៅអូអូអូហាមីមីមីវិញមីអូចាំមើលចិត្តដែរណាបន្តិចមកគាត់ទៅណាអូយយកលោកគឺទៅណាចាំទៅណាចាំទៅណាទៅហើយណុកគិតទៅហើយអីអាប្លន់ទៅប្រាក់ខ្ញុំអស់លីងសំណាក់ឲ្យគេខ្ញុំអត់បាត់មិនកើតនេះខ្ញុំទៅប្រឹងសិនអ
เอ๊ะมีพี่มาติดได้ปุ๊ยยังนะมีพี่มาติดได้ทําเรื่องช่วยขึ้นมาช่างๆๆๆเดี๋ยวไปกันนะครับติดประมาณติดชื่อประมาณประมาณประมาณติดชื่อสมมุติครับไอ้ป้องกันติมันจังมันกันที่ปุ๊ยจมไม้จมไม้จมไม้ถ้าต้องเรียนนะตะๆตาเตนี่มีเรื่องไอ้นั้นนี่ขยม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 จังปังขยมขยมจังปังเออหุ่ยจังปังปีไอ้ได้ขยมขยมมันยิงจมูกลงเต้ขยมจังยิงจมูกลงจ้าลงบ้านจ้ามีเรื่องทบดมไอ้เต้ลูกตัววิ่งเต้ตัวจิ๋วลูกไอ้ปังบานกินตัวตุ่นก็ได้นี่ก็เอาเม็ดสันสกทัวก้าไอ้ลูกได้เฮ้ยชับตัววิ่งเต้นี่ลูกจีนอะไรหิมันผมมาดมตัวนี้ฉากลงจ้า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 เน้นก้นเน้นก้นลงจ้าเน้นก้นเน้นลงจ้าลงจ้าเน้นพุ่งลุกขย่มจิตติประสานดุติหนึ่งขย่มหนุ่มเวียคือจะสั่นสั่งในตีนจอกเกนิ่งก่อนคือจะไหวสลบขย่มคือจะไหวสลบอย่างนี้ลูกจะไหวสลบอย่างก่อนจะตะเลียนะมาดักเตียนมีห้องมาเอาขย่มเมื่อตะปีใบไข่นี่ขย่มอัดบารมไอเตี้ยเต๋ลงจ้ายังยังมีปลาติ้งชุ่งติ้งเอาให้ปลานี้ยังไอเดือดสาดตกมันอ่อนซ้อนบนไม้ยังมันถูกเอาดัดติ้งพวกลูกจังกับปลานี้มันถูกเอาดัดได้ตามเปิดเนื้อตินี่มีรายการหลังหนึ่งหัดไอลูกที่สาดตัวลูกอ่อนซ้อไอซ้อนซกเตอร์สำหรับเจียกุลวิ่งมันข้าตีขย่มกระจังดังหน้าได้ไอ้นั่นมินกุลนั่นมินกุลก็มาได้ชุนขี้นั่นเนาะป้าหายใจยังมีในสั้นขี้ประกาศจริงจังไงเนี่ยโปรต้องมีกะไอเดขย่มเติมมันเจียไปริจกามารอมาดูมันเนี่ยโอ้กับปุ๊บกินริจกาตีเราทะเลาะให้มนุษย์มาแน่นิดเดียวจะมาช่างสุไฟเอ๊ะเนี่ยปุ๋ยเองทะเลาะขึ้นมาแน่นิดเดียวได้จะทะเลาะขึ้นไหนเป็นแม่เนยแต่ฉันจำจะมาท่าจุกเกินนึกอะไรนะเต้จังจำฉันดาวโซเกมมือตาปุ๋ยทะเลาะขึ้นเกลืออ่อนบางจังในจิตนี้แม่เตี้ยสนะเต้เงยสูรฉันเตี้ยตั้งจมูกปุ๋ยเลิกไอ้ยาฮอตีนี่กรอนน่ะนะเนี่ยดำน้าดาวเหมาเคยตีนิ้งด้วยจะวิลกับขมาอินจักกรันก็เคยกับรถในตีนิ้งมีแต่สำนักมวยปีไข่หมุนบันบัตรเวียตาห้อยบันจังเหม็นพูดขย่มบันกลายนะสนะตาตีนี่มีเรื่องอะไรกันไรไอ้ยาในยีรุมกือรีบรับบันออกตีไปชนะมันตีนี่บังการจุงละสันตุรุเนี่ยคลาสลับเนี่ยคลารถเนื้อในเซซอลสัตว์แต่มนุษย์จะสกปรกสาวนั่งกุมเปลี่ยนขมิ้นติดปุ่มเนื้อขังกระดังทาตินิทลอกการดัสันตรุก็เลยมกตินิดาโดยฉนักกุมิ้นแต่บันไดเอาตินิปีมาทั้งไงเต็มมาทั้งไงจะตะกรอเตอร์กรอเตอร์พวกจำสัตว์การในตินนี่มันได้จัดจ่ายเช่นปีตินนี่เติมน้อยตินนี่ตรำรัวต่อเติดรถบ้านมาทั้งไงเกิดมาทั้งไงแต่ตินนี่มันกลายกงแต่บันไดเนื้อต่อเติดสังคมทันแต่บันไดนัดมิตรดับปุ่ยยืนจุดอภูมิดับตัวนิพพ์นักออกเรื่องกุมปุ่ยตีนี้จะต้องบันรกซีเอาแต่รีบจำเต็มๆประกอบจะรกซีไว้บ้านไหนบ้านรีบจำรัดด้วยมนต์จังชมกษัตริย์จังปู่ลมนาฬิกาตาฬิกาสัมปราบธรรมเต้ยมันต้องจีริกาเป็นมันร้องหายเต้แต่อดไม่ดำหนังซะป่าหายตีนี้จะพุ่งตุ่ยตายอริชกามันจับอารมณ์หายก็มันจำนายประได้อัดไปย่อยได้ประหายจะมีมนุษย์อักระทักเตี๊ยบเรียงเล่นจะประตักอ้อมเต็ดมันต้องจีริกาปีมิชมุอิดาขยำเลยจริงขยำเมตโกสังกุลชโมหายลูกบงลีอสนะลือตินิตีบ้านจากขยำปากัดจินิตาหายสนะนับประมาณไงก็ไปหาได้ขนมภูมินี่อมิตสนะตีลูกบงสังกุลก็มีเพื่อเกิดตีบนเนตึงปีมันสังท้าสลาสระยึกบักใบก็สนะลือตินิจลูกตีปรึกษาลูกน้องปุกกดโจเตอร์โรกอะไรสมรักตีบาดลูกมิจฉาเนตึงปีส้มจืดลูกหลีลูกสนามในตีนี้จงอ๋อแล้วบองสังกุลสมเจริญลูกสนามตีนี้จงสมองก็ลูกตีประสาบาสันจะตรกายปรับเข้มตึงปันไตเข้มมันอาจจะเนื้อถ้าทั่วบ้านครบอย่างตีปีปลุกในตีนิ่งไกรกรอสมอับเชี่ยสายใหญ่พองนะบ้านเข้มยืนลูกตีประสาบใบกูซ้อมตีจังมันดมขานตีปัจจิกรกรมันเต้นแต่มาดังอ
្រៀបដែលគាត់ប្រឡែងមិញនេះជាប្រៀបសោតមានដ៏មានតម្លៃតតែនៅក្នុងវៀងទើបមានតែគាត់បានប្រឡែងអស់ពីទៀតផងមនុស្សតកូលីនេះពិតជាចម្លែកខ្លាំងណាស់ហើយដៃតលីទៀតផងមើលតែគេមិនមែនជាមនុស្សធម្មតាទេបានបានជាខ្ញុំម្ដងទីនេះទៅហើយអញ្ចឹងចាំមើលមើលតើគេជាអ្នកណាខ្ញុំបានសង្កេតមើលបរិយាកាសនៅភូមិហ្វូគុយនេះហើយឲ្យតែយើងជួសជុលផ្លូវថ្នល់ទាំងអស់ហើយធ្វើផ្លូវធំពីរចេញពីទិសខាងកើតនិងទិសខាងលិចភូមិហ្វូគុយសាងសង់ផ្ទះសំណាក់និងเตรียมស្រាខ្លះនៅភូមិនេះទៀតអញ្ចឹងអ្នកជំនួយប្រកាសជារីករាយដល់មកទីនេះអ្នកស្រុកក្រៅមកច្រើនអញ្ចឹងគឺមានឡើងវិញហើយដោយឡែកចែកអង្គរនិងខោអាវឲ្យប្រជារាស្ត្រក្នុងភូមិធ្វើឲ្យពួកគេឆាប់មានជីវភាពធូរធារវិញបន្ទាប់មកយើងអាចជូនកូនត្រីនិងគ្រាប់ពូជដល់ពួកគេអញ្ចឹងពួកគេគឺអាចបង្កបង្កើនផលរស់នៅដល់សុខសាន្តចំណែកខ្ញុំក៏បានទូទាញភូមិសាស្ត្រនៅទីនេះក៏មិនអត់ប្រមាណដែរប៉ុន្តែបើចង់ឲ្យមានសំណាងល្អឡើងវិញទ្វារធំនៅក្នុងសាលាស្រុកត្រូវតែបើកទៅទិសខាងត្បូងវិញមកយ៉ាងទៀតផ្លាននៅមាត់ទ្វារក៏ត្រូវលើកឲ្យខ្ពស់ជាង3ហត្ថទៀតឡូកិច្ចការទាំងអស់នេះខ្ញុំបកគលពួកលោកត្រូវតែធ្វើលឿនណាឆាប់ទៅចាត់ចែងខ្ញុំមិនធ្វើលុបបញ្ចាក់អស់សង្ឃឹមទេឆាប់នាំគ្នាទៅធ្វើទេបាទមែនអ្នកមានសាយដល់លោកនិយាយពិតជានៅភូមិហ្វូគុយនេះមែនទេខ្ញុំទូទាត់ច្រើនលើកហើយគឺមិនខុសទេត្រូវចាំយូរប៉ុណ្ណាដែរប្រហែលរយៈពេល7ថ្ងៃតើពួកគេកំពុងនិយាយអីណាពីរអ្នកនោះធ្លាប់ជួបនៅកន្លែងណាអញ្ចឹង